លោកអ្នកនាងកញ្ញាជាទីមេត្រីស្ដែងស្ដែងភ្ជុះសង្គ្រា IN ក្របួចយករថយន្ត MC Lirent P1 តម្លៃប្រមាណជាង1.5លានដុល្លារអាមេរិកអនដេតតាមទឹកគណៈម្ចាស់ទៅទៅទិញបាន1អាទិត្យបំណងភ្ជុះសង្គ្រា IN បាននឹងកំពុងតែបំផ្លត់បំផ្លាញនៅភីអាខេរបស់សហរដ្ឋអាមេរិកជាពិសេសក្នុងរដ្ឋ플อรីដា ជាមួយនឹងភ្លៀងជោកជាំនិងខ្យល់បក់ខ្លាំងដែលបង្កឲ្យមានការខូចខាតទ្រព្យសម្បត្តិយ៉ាងច្រើននៅក្នុងតំបន់រត់នោះទុនតំនឹងនេះផងដែរគេឃើញមានរថយន្តប្រណិត Mac LC Laurent P1 មួយគ្រឿងដែលម្ចាស់របស់វាទៅបតែទិញថ្មីថ្មោងបានមួយអាទិត្យប៉ុណ្ណោះក៏ត្រូវបានកំឡាំងទឹកករបួចយកយកទៅតាមទឹកជាមួយគ្នាផងដែររថយន្ត Mac LC Laurent P1 មួយគ្រឿងនេះគឺជាកម្មសិទ្ធិ របស់ម្ចាស់កណេនី Instagram ឈ្មោះថា Lambo 9286ដែលមានឈ្មោះពិតថាអេននីដែលរថយន្តនេះទៅតែត្រូវបានបង្ខោះចំនួន12លឹកបណ្ណោះចាប់តាំងតែពីពេលទិញយិមុកការបង្ខោះកណេនី Instagram ផ្សេងៗមួយទៀតក៏បានបង្ហាញពីទឹកជំនន់ចូលទៅក្នុងការ៉ាស់ផ្ទាល់ខ្លួនរបស់គាត់ហើយទឹកក៏បានហូរជុលយ៉ាងលឿនខ្ពស់ជាងកង់រថយន្ត P1 របស់គាត់ទៅទៀត ត្រង់ចំណុចនេះរថយន្តគឺស្ទើរតែលិចទាំងស្រុងរួចតោះហើយប៉ុន្តែវាមិនទាន់ចប់ប៉ុណ្ណោះទេរថយន្ត MC Larrenn មួយគ្រឿងនេះត្រូវបានកំឡាំងទឹកបួចយកចេញពីការ៉ាស់នៅជាន់ផ្ទាល់ដីរបស់គាត់ចេញក្រៅតែម្ដងបើទោះបីជាការ៉ាស់របស់លោកអេនីមានបានបិទទ្វារកៅដហើយរថយន្ត MC Larrenn P1 មានកម្ពស់46.8អ៊ីញឬ118.9សង់ទីម៉ែត្រ ហើយមនុស្សហើយនៅពេលមុនថតវីដេអូនេះទឹកចំនួនគឺមានកម្ពស់ប្រមាណ1.22ម៉ែត្រទៅហើយរថយន្ត MC Laren P1 របស់លោកនេះគឺជារថយន្តនៅក្នុងចំណោម MAX P1 ទាំង375គ្រឿងរបស់ MC Laren ដែលត្រូវបានគេប៉ានស្មានថាមានតម្លៃប្រមាណជាង1.5លានដុល្លារសហរដ្ឋអាមេរិកឯណោះ មិនមែនមានតែ MC Laurent P1 មួយគ្រឿងនោះទេលោកអានីក៏បានខូចខាតរថយន្តマロស្រុយផាត់ធូនរបស់គាត់ដែលចតនៅក្បែររថយន្ត P1 នៅក្នុងកះរាស់ឡានផ្ទាស់ខ្លួនរបស់គាត់ផងដែរ